និយាយពីតាជប៉ុនខ្ញុំឲ្យតែបានញ៉ាំម្ហូបអីប្លែកៗហើយក៏ដឹងតែសួរពីរបៀបធ្វើហើយចឹងហើយខ្ញុំក៏មានទម្លាប់មួយថតវីដេអូទុកឲ្យមើលឲ្យកាត់មើលពីរបៀបធ្វើរបស់ខ្ញុំអញ្ចឹងទៅខ្ញុំខ្ជិលរៀបរាប់ច្រើនគ្រាន់តែឲ្យមើលវីដេអូហ្នឹងទៅបានហើយអញ្ចឹងហើយខ្ញុំក៏អាចយកមកផុសក្នុង Facebook បានដែរ នឹងគឺជារបៀបធ្វើឆាមីសួររបស់ខ្ញុំបែបងាយងាយឬក៏គេហៅថាបែបកូនកាត់នឹងឯងដោយសារតែយើងអត់សូវមានគ្រឿងគ្រប់គ្រឿងដូចយើងនៅខ្មែរទេភាគច្រើនគេឆាមីសួរគេយកសាច់ចិញ្ច្រាំតែខ្ញុំអត់បានយកសាច់ចិញ្ច្រាំយកមកឆាទេគឺខ្ញុំយកសាច់ជ្រូកបីជើងហើយហាន់រាងប្រទេសធំធំបន្តិចដោយសារឲ្យស្រួលញ៉ាំអញ្ចឹងទៅបើសាច់ចិញ្ច្រាំអឺពិបាកក្នុងការចាប់ចង្កឹះអញ្ចឹងណាបន្ទាប់មកគឺយើងដាក់បន្លែយើងមកមានការ៉ុតមានអឺខ្ទឹមបារាំងអីចឹងទៅហើយបើសិនជាយើងមានបង្គាទៀតរត់តែល្អដាក់បង្គាធំធំមួយមួយមកឲ្យធំមើលទៅតំណងឆ្ងាញ់អញ្ចឹងណាតែទោះបីជាយ៉ាងណាអត់មានបង្គាក៏យើងដាក់សាច់ជ្រូកអញ្ចឹងក៏ឆ្ងាញ់ដូចតែគ្នាដែរហើយបន្ទាប់មកគឺខ្ញុំដាក់ជាមួយនឹងផ្សិតលឹកត្រចៀកកណ្ដុរផ្សឹកលតិចកដោនឹងគឺជាប្រភេទផ្សិតស្រស់ខ្ញុំអត់បានយកអាដែលគេហាលក្រៀមយកមកត្រាំទឹកទេនៅជប៉ុនភាគច្រើនមានទាំងអាក្រៀមមានទាំងអាស្រស់ចឹងហើយខ្ញុំចូលចិត្តទិញអាស្រស់យកមកធ្វើញ៉ាំចឹងទៅមិនថាយកទៅខមិនថាយកមកធ្វើឆាជាមួយនឹងមីសួរមិនថាយកទៅច្រាំជាមួយនឹងសាច់ជ្រូកញ៉ិតជាមួយនឹងស្ងោរម្រះទេគឺខ្ញុំទិញតែភាគច្រើនគឺខ្ញុំទិញអាស្រស់អត់បានទិញអាក្រៀមទេបន្ទាប់មកយើងដាក់គ្រឿងយើងមកមានទឹកត្រីប្រេងខ្យងស្ករម្សៅស៊ុបប៊ីចេងទៅតាមចំណង់ចំណូលចិត្តរបស់យើងមកហើយនឹងម្រេចភាគច្រើនឆាមីសួរក៏ត្រូវការដាក់ម្រេចដែរបើសិនជាយើងអត់ដាក់ម្រេចទេគឺអត់ឆ្ងាញ់ទេហើយណាមួយផ្ទះខ្ញុំវិញអាខ្ទឹមសនិងម្រេចនឹងគឺគ្រឿងប្រចាំហ្មងគឺដឹងតែមានប្រចាំស្រេចតែហ្មងខ្ទឹមសហើយនិងម្រេចប៉ុន្តែអឺភាគច្រើនជនជាតិជប៉ុនគាត់មិនសូវជាចូលចិត្តញ៉ាំខ្ទឹមសទេដោយថាតែវាមានក្លិនអញ្ចឹងណាក្លិនມືតអញ្ចឹងទៅអញ្ចឹងហើយភាគច្រើននៅផ្ទះឬក៏ទៅណាទៅណីក៏ដោយដល់ពេលដែលគេញ៉ាំអាហារគេតែងតែមើលឲ្យថាអាហារនឹងមានខ្ទឹមអត់បើសិនជាមានគឺគេអត់ញ៉ាំទេដោយសារតែវាធ្វើឲ្យក្លិនមាត់អញ្ចឹងទៅតែបើថ្ងៃណាដែលគាត់នៅផ្ទះថ្ងៃណាដែលគាត់អត់បានចេញក្រៅទៅជួបពេទ្យឬក៏ណាត់អ្នកណាទេគឺគេញ៉ាំខ្ទឹមសនៅអញ្ចឹងទៅប៉ុន្តែភាគច្រើនគេមិនសូវជាញ៉ាំប្រហែលទេតែបើប្តីខ្ញុំវិញតែជប៉ុនខ្ញុំវិញអូចូលចិត្តណាស់ខ្ទឹមសគាត់មិនខ្វល់ទេទៅធ្វើការក៏ដោយទៅណាក៏ដោយគឺឲ្យតែគាត់ទៅញ៉ាំបាយបើសិនជាមានខ្ទឹមសក៏គាត់អត់ប្រកាន់ដែរក៏គាត់ញ៉ាំទាំងអស់ហ្នឹងឯងគាត់មិនដែលថាអូយថ្ងៃនេះអត់បាច់ដាក់ខ្ទឹមសឲ្យគាត់ទេដោយសារមានក្លិនអញ្ចឹងទៅគាត់អត់ដែរនិយាយទេរត់តែមានរត់តែល្អគាត់ថាព្រោះខ្ទឹមសក៏ល្អជំនួយដល់សុខភាពដែរអញ្ចឹងទៅហ្នឹងហើយដូចតែតែឃើញវីដេអូគាត់ញ៉ាំរ៉ាមែនទាំងយូរយូរម្ដងចឹងអូយយពីគាត់ដាក់ខ្ទឹមដាក់ខ្ទឹមច្រើនមែនតេនខ្ទឹមសហ្នឹងណាហើយបន្ទាប់មកយើងងាកមកវីដេអូយើងវិញមកខ្ញុំក៏បន្ថែមមានផ្សិតបន្តិចទៅមានស្លឹកខ្ទឹមបន្តិចទៅយកពឿអញ្ចឹងណាផ្សិតហ្នឹងផ្សិតចូលដែលសល់ពីថ្ងៃមុនសល់ណែពីអឺធ្វើ hot pot ធ្វើស៊ុបឆ្នាំងដីដល់យើងទៅស្ដាយដល់យើងក៏ត្រូវតែយកមកដាក់ឲ្យអស់ហើយទៅមានអីដាក់នឹងទៅអញ្ចឹងឯងរួចហើយថាម្រេចម្ដងទៀតមកបើសិនអ្នកយើងចូលចិត្តម្រេចច្រើនយើងដាក់ឲ្យច្រើនទៅរត់តែច្រើនរត់តែល្អសម្រាប់អ្នកដែលចូលចិត្តម្រេចអញ្ចឹងទៅណាបើអ្នកអត់ចូលចិត្តបាច់ដាក់ក៏បានដែរនឹងហើយឆាមីសួររបស់ខ្ញុំបែបងាយងាយលឿនលឿនបែបកូនកាត់មានតែប៉ុណ្ណឹងឯងអរគុណច្រើនដែលតែងតែតាមដានវីដេអូពីដើមរហូតដល់ចប់អរគុណច្រើនមែនទែនដែលតែងតែ support និង like share ហើយនិង follow page អរគុណច្រើនជួបគ្នាវីដេអូក្រោយហូតអរគុណច្រើននិងអរគុណច្រើននឹងប្រហែលដងហើយតែពិតជាអរគុណច្រើនមែនទែនដែលបងប្អូនទាំងអស់ដែលតែងតែ like share ហើយនិង follow page របស់ខ្ញុំជួបគ្នាវីដេអូក្រោយៗជម្រាបលា។